នៅក្នុងចម្បាយជាតកបន្តពីសោមនស្សជាតកសិលមិញនឹងមកទាំងព្រះណាគឺព្រះបរមពុរិស័ទនឹងកើតជាអ្នករាជឈ្មោះចម្បាយព្រះណានឹងឯងដោយសារឋាននេះនឹងវានៅខាងក្រោមទន្លេណាក្នុងនគរចម្បាទៀតកណាលនៅក្នុងស្រុកអង្គៈទាំងជាប់នឹងមេរធៈហ្នឹងណាចម្បាក្នុងទីនេះគឺនគរហ្នឹងនៅពេលដែលបង្កើតនគរហ្នឹងគឺកាប់ដើមចម្បាព្រៃចម្បាហ្មងទាំងការចម្បាយើងហ្នឹងឯងហ្នឹងឯងគឺសាងជាព្រះនគរឡើងហ្នឹងឯងហ្នឹងចម្បាចម្បាហ្នឹងគឺទៅជាពិសាបល័យមកទេយើងនិយាយជាខ្មែរណាឆ្លកមាត់ទៅហើយហ្នឹងហើយអញ្ចឹងក្នុងការផ្ដើមនៃជាដកហ្នឹងគឺមានសង្គ្រាមរវាងនគរមេគធៈហើយនិងនគរអង្គៈហ្នឹងទៀតទៅណាមកសម័យកាលបាទពុទ្ធវិសាអង្គៈហ្នឹងក្រោមការគ្រប់គ្រងរបស់អរបាទពុទ្ធវិសាស្ថិតនៅក្នុងអាណាចក្រមេធៈនឹងរួមទាំងដែនកាសីផងទាំងអញ្ចឹងនៅអង្គៈនឹងអត់មានស្ដេចអីគ្រប់គ្រងនគរមួយតែឯងឯករាជ្យអីទៅទេណានៅក្រោមការគ្រប់គ្រងរបស់បាទពុទ្ធវិសាហ្នឹងឯងហ្នឹងឯងអញ្ចឹងក្នុងកាលនោះគឺបាទមេគធៈហ្នឹងលេងច្បាំងចាញ់ពួកអ្នកអង្គៈរត់មកព្រះអង្គឯងមកទៅហើយពួកមេតបហ្នឹងដេញងំទៅដេញតន់ដេញតន់ហើយព្រះអង្គដឹងថាគឺមិនអាចរត់រួចទេអញ្ចឹងគឺមានតែស្លាប់ប៉ុន្តែកុំឲ្យស្លាប់ដោយសារពួកអ្នកទាំងអស់ហ្នឹងចាប់ណាយកទៅថ្វាយព្រះជាកាត់ក្បាលវាអាម៉ាស់ណាស់ហើយយើងមិនព្រមឲ្យអ្នកទាំងអស់ជាសត្រូវកាត់ក្បាលយើងទេដល់មកដល់មាត់ទឹងដ៏ធំដូចទន្លេអញ្ចឹងមានឈ្មោះចម្បាហ្នឹងហើយកន្លែងហ្នឹងវាចោតទម្លាក់មកអញ្ចឹងព្រះអង្គអត់ព្រះអង្គដេញទឹងប្រសេះទីនាងហ្នឹងធ្លាក់ចុះមកបរោយហើយក្នុងកាលនោះនាគរាជណាដែលរៀបចំទីកន្លែងនៅខាងក្រោមស្ទឹងចម្បាហ្នឹងទទួលជួយព្រះអង្គទៀតជួយព្រះរាជាឃើញការតុបតែងព្រះរាជាអញ្ចឹងទៅក៏មានប្រតិថាជាស្ដេចអីដូចគ្នាអញ្ចឹងក៏ទទួលឲ្យនៅសម្រាប់សម្រានមានកម្លាំងអីអីអញ្ចឹងទៅណានាំទៅណាទីឋានរស់នៅបានមិនក្នុងទឹកទេមនុស្សយើងនៅមិនបានណាតែដល់ទៅឋានរបស់នេះហ្នឹងរស់នៅទីឋានអីឆ្លាក់ឆ្លំធម្មតាហើយរាប់ដើម្បីជួយណាព្រះរាជាទីអត់ហ្នឹងឯងថ្ងៃទី8បន្ទាប់ពីសម្រាប់បាន7ថ្ងៃហើយហ្នឹងក៏នេះរាជហ្នឹងចេញមកជាមួយនឹងព្រះរាជាមេធៈនឹងឯងហើយដ
ោយអំណាចរិទ្ធិរបស់នារាជហ្នឹងក៏បានធ្វើឲ្យព្រះជាមេកធៈនឹងឯងមានជ័យជំនះចាប់ព្រះជាក្នុងនគរអង្គៈនឹងបានហើយចាប់បានសម្លាប់យើងណាមានអនុគ្រោះលើកលែងអីទៅណានឹងឯពីវិរិយនឹងគ្នាចិត្តមានអញ្ចឹងដោយសារការដែលមិនបានដឹងនៅអរិយសច្ចៈធัวទៀតនឹងឯងដឹងអរិយសច្ចៈធัวគឺអត់មានបាបអរិបាបទេនឹងឯងវាអត់មានសម្រាប់អ្នកដតីដើម្បីខ្លួនឯងវាអត់មានទេនឹងឯងអសកាយៈទិដ្ឋិនឹងលះបង់បានហើយវាអត់មានតាមអរិបាតដនីទៀនបញ្ញាធិរាទេនឹងទៅសម្រាប់អ្នកដតីនឹងធ្វើអីសម្រាប់ឲ្យអ្នកណាអានឹងក៏តលមានអញ្ញបានទៅត្រូវសម្រាប់គេចឹងនឹងឯងហើយក៏អរគុណនារាជអីអីទៅតែងតែធ្វើពិធីបូជានារាជនឹងឯងប្រចាំឆ្នាំទៀតកណ្ដាលអនុនាក្នុងនគរហ្នឹងរាជាឲ្យសាងទីកន្លែងមួយណាសម្រាប់បូជាដល់នារាជហ្នឹងមានធ្វើទាំងរូបនារាជអីអីទៅទៀតហើយនារាជមកមានតែប្រចាំឆ្នាំណាមកទទួលនៅពលីកម្មអីអីហ្នឹងរាជាស្ដេចយាងមកសម្ដែងសម្ដាលអីអីនៅនាមត់ណាស្ទឹងញំប៉ាហ្នឹងក្នុងកាលនោះព្រះបរមពុរិស័ទកើតជាអ្នកស្រុកត្រីក្រអីដែរទេមកឃើញទិដ្ឋភាពទាំងអស់ហ្នឹងស្រាប់តែមានចិត្តបង្អោនទៅរោគសម្បត្តិនេះហ្នឹងឯងចឹងដល់ចង់ខំប្រឹងបំពេញបុណ្យកុសលទានសិលហ្នឹងហើយបំបាមីព្រះអង្គមានប្រាប់ផងឲ្យសម្រេចតាមពិរិទ្ធិថ្លាដល់តែពេលដាច់នេះនឹងឯងបានជាយត់ទៅ7ថ្ងៃព្រះបរមពុរិស័ទក៏អស់ជីវិតហើយក៏ទៅកើតជាស្ដេចនេះនឹងឯងវាមានខ្លួនសស្គុះសសដោយប្រាក់ទៀតសដោយប្រាក់ណាព្រះនិព្វេសន្ធិហើយព្រះអង្គឃើញរូបកាយអញ្ចឹងក៏មានសេចក្តីដៅរហាយស្ដាយក្រោយថាដល់អំណាចលោកវិចិត្រនាំឲ្យយើងមកកើតអត្តភាពជាសត្វព្រោះក្នុងកាលនោះស្ដេចនេះនិមិត្តជាមនុស្សស្អាតទៅទ្រង់គ្រឿងអីដូចស្ដេចមនុស្សអញ្ចឹងណាអញ្ចឹងវាភ្លេចគិតថាជានេះទៅដល់តែពេលនឹកចាប់ផ្ដើមបដិសន្ធិហ្នឹងគឺត្រូវតែរូបរាងជានេះអញ្ចឹងឯងអញ្ចឹងតែណាកើតឡើងហ្នឹងគឺធំតែម្ដងក្នុងកំណើតពោធិសត្វនឹងដល់ចឹងទៅបានពួកនាងនេះមានរិកានឹងឯងបានមកជាភិរិយាជាមហេសីអីអីចឹងនឹងឯងហេសីធំនឹងឈ្មោះសុមនៈទេវីនឹងដែលជារាហុលមេត្តាទៀតក៏ណានៅនឹងចាំស្រាប់ជាងហ្មងបានថារឿងជាស្រ័យរឿងបុណ្យបារមីរឿងអីអីហ្នឹងរៀបចំទៅតាមឧបនិស្ស័យរៀបចំទៅតាមបុណ្យហ្នឹងហ្នឹងឯងក៏ហៅពួកនាងមានអវិការមកប្រគំតន្ត្រីអីព្រឹបព្រឹបចឹងទៅព្រះអង្គឮសូរសំឡេងជាទឹកនៅក្នុងឋាននេះហ្នឹងដល់ចឹងព្រះអង្គក៏ដូចភ្លេច
ពីការដែលក្តៅយហាយហ្នឹងទៅដល់ពេលហ្នឹងព្រះអង្គក៏មានរិទ្ធទៅណានិមិត្តអត្តភាពជារូបរាងជាមនុស្សណាស្អាតស្រស់សង្ហាទៅហើយប្រដាប់ទៅដោយគ្រឿងរាជអីចឹងទៅអាការដៅកាហាយហ្នឹងក៏រលត់បាត់ទៅហើយក៏នៅសោយទឹកសម្បត្តិក្នុងនេកគរាជហ្នឹងប៉ុន្តែក្រោយមកព្រះអង្គនឹកក្នុងកំណើតជាមនុស្សដែលអាចពេញបំកសល់អ្វីអ្វីផ្សេងផ្សេងទៀតបានទាំងអស់ឥឡូវមកកើតសបាយវិរេកាមគុណអញ្ចឹងធ្វើជីវិតឲ្យអស់ទៅរាល់ថ្ងៃរាល់ខែអញ្ចឹងព្រះអង្គក៏ចាប់ផ្លឹកនឹករសាឧបោសថដើម្បីឲ្យបានកំណើតជាមនុស្សវិញនិងបានពេញបំកសល់រួចផុតចាកជាតិជារៀងមរណៈវត្តសង្សារនឹងមិនមានខ្លឹមសារអីក្នុងជាតិកំណើតទេកើតជាតិណាក៏គ្មានដណាបានអីដែរនៅក្នុងអំណាចជារៀងជាតិមរណៈទាំងអស់អញ្ចឹងគឺថាប្រព្រឹត្តធម៌ដើម្បីឲ្យរួចផុតចាកជាតិជារៀងមរណៈនឹងរសារឧបោសថនៅក្នុងព្រះរាជតំណាក់បាននៅព្រះរាជឧទ្យានបាននាងនេះមានអរិកានឹងណាចេះតែទៅប្រគំទៅលួងលោមទៅអីទៅព្រះអង្គដាច់កបោសុតនឹងរឿយរឿយចឹងកណាក្នុងព្រះអរិយថាហ្នឹងប្រាប់ព្រះអង្គគឺថាត្រូវដាច់កបោសុតហ្មងចឹងនៅខាងនេះនឹងអត់បានចឹងក៏មករសាបោសុតសិលនៅដែនដីមនុស្សនៅទៅគេគោរពបូជាចឹងពលមនុស្សក្នុងដែនមេធៈហ្នឹងគោរពបូជានេះអូណាអរគុណនេះអីអីដែលបានជួយឲ្យព្រះរាជាមានជីវិតហើយនឹងធ្វើឲ្យគ្រប់គ្រងនគរទាំងអង្គៈទាំងអីចឹងទៅឃើញព្រះបរិស័ទនៅនឹងកន្លែងដំបូកមួយចឹងទៅក៏មកបោសសម្អាតទីកន្លែងហ្នឹងហើយដឹងថានេះហ្នឹងស្លូតនេះហ្នឹងកម្មសិលអីអីទៀតព្រាមមួយនោះមកធ្វើជាកន្លែងប្រក់អីអីទៀតទៅបរិស័ទនឹងក៏ចិត្តនៅនឹងទៅចឹងអ្នកស្រុកអ្នកភូមិនឹងមកធ្វើសកាវៈបូជាគ្រឿងក្អូបអីអីបន់ស្រន់សុំកូនប្រុសសុំស្អីស្អីអ៊ូអចឹងទៅទៅណាហ្នឹងឯងកើតទៅជារឿងបន់ស្រន់ទៅទៀតទៅប៉ុន្តែចំណែកព្រះនាងសុភនៈទេវីនឹងនុកពិផលក្នុងចិត្តក្រែងតែព្រះស្វាមីមានហេតុការអីទេទៅដែនដីមនុស្សទៅមិនសុទ្ធតែមនុស្សល្អទេអញ្ចឹងពេលព្រះស្វាមីត្រឡប់មកនឹងក៏សាកសួរបើព្រះស្វាមីមានហេតុការអីនៅដែនដីមនុស្សអញ្ចឹងតើមាននិមិត្តអីដើម្បីឲ្យខ្ញុំម្ចាស់នឹងបានដឹងព្រះបរមពុទ្ធសាសន៍ក៏នាំទៅកាន់ស្រះណាមង្គលទាំងប្រាប់ថាប្រសិនបើយើងនឹងឯងណាមានការអីនៅដែនដីមនុស្សគឺថាទឹកហ្នឹងវានឹងល្អប្រកហើយប្រសិនបើសត្វគ្រុតអីអីហ្នឹងត្រូវមកចាប់យើងនឹងយកទៅទឹកហ្នឹងត្រូវពុះដៅតែបើត្រូវពូអាយលំពេអីអីមកចាប់គឺថាទឹកនឹងត្រូវទៅជាពួរក្រហមដូចឈាមណាប្រាប់ពីនិមិត្តនឹងចឹងហើយព្រះបរមពុរិស័ទនឹងក្រោយមកមានរឿងជាមួយនឹងណា
អាយកំពីនឹងឯងទេវតតក្នុងកាលនោះរៀនមន្តចឹងរៀនមន្តមកដើរតាមផ្លូវជួបបដ ாய் ហើយដល់ទៅអាដែលជួបហើយហើយខ្លួនឯងមានអវិជ្ជានឹងវាចង់ណាហ្នឹងឯងហ្នឹងឯងចំណេះវិជ្ជានឹងវាមិនអីទេប៉ុន្តែវាត្រូវនឹងអាចិត្តអក្រក់នឹងឯងដែលនាំឲ្យមានទីវិរិយតទៅទៀតហ្នឹងគិតថានេះនឹងកាលហ្នឹងព្រះអង្គប្រពន្ធដងនឹងកលដែរដងកលជួស្រែយើងហ្នឹងហ្នឹងឯងមិនជាធំអីប៉ិនទូប៉ិនដើមថ្នោតអីទេហ្នឹងឯងតែហ្នឹងបើកាលព្រះអង្គជាសង្កបាលវិញធំទៀតប៉ិនទូណាហ្នឹងឯងកាលព្រះអង្គជាពុរតតក៏ជាមិនស្ូវជាធំអីបានដែរប៉ុន្តែហើយក៏ចាប់ផ្ដើមសូត្រមន្តដែលរៀនមកចឹងណាក្រំទៅសូត្រងុំពុទ្ធិស័ព្ទថាដូចគេយកស្អីខាតិចអញ្ចឹងឯងហើយនៅពីលើក្បាលនឹងក្តាំងចឹងពុទ្ធិស័ព្ទមានពឹសខ្លាំងណាស់បើនឹងតបតព្រាមនឹងចេះទៅប៉ុណ្ណាក៏คล้ายទៅជាផេះតិចហុយតាមខ្យល់ភ្លាមចឹងដោយណាច់ពឹសណាដោយណាច់ពឹសដែលចេញទៅនឹងគឺធ្វើឲ្យសាច់ឈាមឆ្អឹងនឹងគឺថារលួយទៅជាផេះហ្មងចឹងណាអន្តែព្រះអង្គខ្លាចសៅហ្មងសិលបិទភ្នែកយកក្បាលដាក់ក្នុងខ្លួនទៅចឹងរួចទៅនោះគឺសោតរួចចឹងស្រឹករួចហើយចឹងទៅទីទៅពេលឆ្នាំយកមកស្ដោះលើខ្លួនទៅដោះណាថាដូចចាក់ទឹកក្តៅលើអញ្ចឹងឯងទឹកក្តៅឬកំពុងពុះហ្នឹងឯងព្រះអង្គទ្រាំនឹងសេចក្តីទុកអត់មានញ៉ាំងសេចក្តីក្រោតឲ្យកើតឡើងទេនឹកឃើញថាឧបោសថព្រះអង្គរក្សា2ថ្ងៃទាំងគឺ14កើតនិង15កើតកណាហ្នឹងឯងរាល់14កើត15កើតនឹងតលថ្ងៃ100បានត្រឡប់ទៅឋាននេះវិញណាហើយថ្ងៃ13កើតនឹងទេយុគនឹងមកត្រៀមរៀបចំលើកឡើងទៅឋានឧបោសថ100បានទៅវិញអស់កាលយូរមកហើយដើម្បីឲ្យបានដំណើរជាមនុស្សហើយនឹងប្រព្រឹត្តណាដូចជានៃខមៈអីអីចឹងក្នុងដំណើរជាមនុស្សហ្នឹងឲ្យបានជាព្រះសម្មាសម្ពុទ្ធហ្នឹងដល់ទៅចឹងគឺថាក្នុងថ្ងៃពេញបូរមីថ្ងៃហ្នឹងដែលត្រូវកូនព្រានដែលរៀនមន្តហ្នឹងមករួចទៅយកអាឈើជាពីមទៀតយកមកបុកលើលួនព្រះអង្គហ្នឹងណាបុកតាំងពីក្បាលមកដល់បន្ទុយជ្រុំច្រាំហ្មងណាគឺណាស់ហើយទុកវេទនាប្រពន្ធណាពុរិស័កហ្នឹងអត់ត្រោះមែនទេវាបាក់អឹងឆ្អែងព្រុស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 បាក់អឹងហ្នឹងណាដល់ទៅធ្វើឲ្យព្រះអង្គត្រោមអញ្ចឹងហើយបានទៅចាត់ហាមាត់ទៀនមកហាមាត់ហ្នឹងស្ដោះឆ្នាំទៅទៀលាជាមួយទឹកមាត់ចូលទៅទៀតណាក្រំតែឆ្នាំហើយនឹងមន់ចូលទៅក្នុងមាត់ប្រាជ្ញទៅហ្នឹងឆ
្មិញព្រះអង្គជ្រុះទាំងអស់ណាមុនឯងថ្នាំនឹងបកកែហ្មងយើងស្នាមថ្មិញនេះរុះទាំងអស់ហើយឈាមពេញមាត់ហូរមកខ្លាក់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 រួចទៅចាក់ទែងមកដាក់ម្ដីឡើងជន់ទៀតជន់តាំងទៅពីក្បាលម្ដងក៏ទុយដឹងថាអន់ហើយបានយកពូនឹងមកចងធ្វើស្បោងចាក់ព្រះអង្គដាក់ក្នុងនឹងអាប្រពន្ធនឹងដល់ដឹងថានេះនឹងវាមានកម្លាំងប្រពន្ធនឹងយកទៅកម្មនិគមតូចធំអីប្រើមុនឲ្យលោកពុទ្ធិស័ក្តិរំដើម្បីយកលុយចឹងដើម្បីបានលុយឲ្យពុទ្ធិស័ក្តិរំធ្វើចេះធ្វើចុកអីសពគ្រប់នឹងឯងប្រើមុននឹងវាមានមុនបកែអីព្រះរំពុទ្ធិស័ក្តិស្ថិតនៅក្នុងមន្តរបស់ព្រាហ្មណ៍នឹងហើយបាក់ឆ្អឹងបាក់ឯងអស់ប៉ុន្តែនៅរំបានគេទៅវាយកែបជាមកឲ្យព្រះអង្គបោះពោព្រះអង្គថាព្រះអង្គគិតថាបោះពោទៅគេសម្លាប់ចំពោះយើងអញ្ចឹងវាងាប់គេអស់ហើយអត់បោះពោទៀតអត់បោះពោទៀតអញ្ចឹងគេលេលេជាមួយទឹកឃ្មុំឲ្យអត់បោះពោទៀតអត់អាហារទៀតអត់ហើយគេឲ្យរំនៅរំបានទៀតអូយរកបានលុយសម្បើមទៀតមិនដែលមានអ្នកណាមករំមកដែងសិល្បៈអីអីផ្សេងផ្សេងបានប្រាក់ដាក់ទាំងអាទេសអូបើមិនចឹងទៅជន់បត់ទៀតនឹកឃើញថាអូម្ដងនេះចូលវាំងហើយអញច្រើនប្រពន្ធហ្នឹងនៅតែចង់បានឲ្យច្រើនទៀតចូលទៅវាំងចឹងហើយក្នុងកាលនោះព្រះសិរីបុត្រអ្នកជាព្រះរាជាទ្រង់ព្រះនាមអុកសេនៈបណ្ណាហ្នឹងឯងនៅនឹងនគរមេធៈនឹងថាអូមានគេឲ្យនិរមពីនិរមរមមែនទេរមវាយព្រះជាក្នុងព្រះរាជវាំងមនុស្សផ្ទះដៃគេថានិនឹងរមហើយមានការសម្ដែងផ្លែកផ្លែកដោយអំណាចនៃរិទ្ធរបស់និនឹងណាហ្នឹងហើយធ្វើឲ្យឃើញមកកណាត់អីអីចឹងទៅបាត់មកកណាត់អីអីគឺថាអស់ចាននេះទេអញ្ចឹងគឺណាស់ហ្វៃហូដែលត្រង់តែឃើញនិរមនឹងបានដឹងពីទុក្ខវេទនារបស់ព្រះបរមពុរិស័ទអីហ្នឹងទៅយ៉ាងម៉េចទេណាស់រៀបរាប់អំពីតនាងសុមនៈទេវីម៉ែសីព្រះអង្គបាត់ព្រះអង្គយូរចឹងណាអញ្ចឹងក៏បានទៅកាន់ស្រះមង្គលហ្នឹងឃើញទឹកក្ហមដូចឈាមហ្មងចឹងតែណាអញ្ចឹងក៏ស្រែកយំរួចទៅក៏បាត់ទីឋាននេះនឹងមកដើររោហ្មងចឹងដើររោព្រះស្វាមីអង្គទៅចូលក្នុងណានគរចូលទៅរហូតណាទៅតែនការសីទៅអីហ្នឹងរោណាព្រះស្វាមីនឹងបានឃើញឃើញហើយសម្ដែងខ្លួនណារូបរាងជាមនុស្សស្រីទៀតណានៅនឹងឯដោអាកាសហើយពពុទ្ធិស័កនឹងកំពុងអារម្មណ៍នឹងត្រូវតែដាក់ភ្នែកមើលទៅស្គាល់ប្រពន្ធហ្មងទៀតអៀនហ្មងទៀតណាអៀនលូនចូលមកក្នុងស្បោងវិញណាដាក់បាចូលទៅក្នុងខ្លួនអៀនប្រពន្ធនឹងឯងមករំតាមអំណាចមុនរបស់ព្រាហ្មណ៍នឹងព្រះអង្គនៅតែក្នុងបហប្រតិរក្សាសិលចាំអានចាំមិនអោយព
ប្រព្រឹត្តទៅជាបាណារិបាទេព្រោះមិនមែនសម្រាប់តែថ្ងៃឧបោសថទេណាហ្នឹងហើយទូទៅហ្នឹងអញ្ចឹងហើយដល់ចុងព្រះរាជាខ្ងល់ទីមិនបានអ្នកឈប់រំមើលចុះមើលឡើងទៅលើមេឃឃើញឃើញបានមានការសាកសួរនឹងឯងចឹងគណាអានឹងគឺព្រះរាជាប្របាទអុកសេនៈណាជាព្រះរាជានៅក្នុងនគរពរិមសីចឹងគណាព្រោះព្រាហ្មណ៍នឹងនាំព្រះអង្គណាពីនគរមួយទៅនគរមួយធ្លាយទៅដល់ពរិមសីចឹងគណាបានត្រាស់សួរថានាងជាអ្វីមានពលិឺដូចជាផ្លេកបន្ទោឬដូចជាផ្កាយព្រឹកនាងជាស្ត្រីទេវតាឬក៏ជាស្ត្រីកន្ធពយើងមិនសម្គាល់នាងថាជាស្ត្រីមនុស្សទេនៅឯដល់អាកាសហ្នឹងហើយបាននាងសុមនៈទេវីណានាគីហ្នឹងគឺបានក្រាបបង្គំទូលថាបបពិតមហារាជខ្ញុំម្ចាស់មិនមែនជាស្ត្រីទេវតាមិនមែនជាស្ត្រីកន្ធពមិនមែនជាស្ត្រីមនុស្សមែនបបិទ្ធព្រះអង្គដ៏ចម្រើនខ្ញុំម្ចាស់ជាអ្នកនាងនេះមកក្នុងទីនេះដោយសេចក្តីត្រូវការព្រះជាក៏ទ្រង់ត្រាស់សួរថានាងមានចិត្តតក់ស្លុតមានអិនទ្រីញើរន្ធត់ទាំងដំណក់ទឹកភ្នែកទាំងឡាយក៏ហូរសស្រាក់ចាក់ភ្នែកទាំងឡាយរបស់នាងព្រះណាមកឃើញប្តីចឹងយំទៀតយំណាហ្នឹងហើយអត់មានមកឆ្លើយឆ្លងអីជួបប្តីអីកើតនៅក្នុងរូបជាណេហើយមករំតាមអំណាចទៅគេទិញជាអញ្ចឹងណាណាហើយវានឹកឃើញទឹកស្រះឯណោះដូចឈាមមកនឹកឃើញទុក្ខវេទនារបស់ប្តីនឹងក្រៃលែងអញ្ចឹងអញ្ចឹងទៅព្រះរាជាឃើញហោសស្រាក់ណាទឹកភ្នែកនឹងចាក់ភ្នែកទាំងឡាយរបស់នាងចោះវត្ថុអវ័យរបស់នាងបាក់ណាមនាលនារីនាងចង់បានរបស់អ្វីបានជាមកក្នុងទីនេះចូលនាងប្រាប់ហេតុនោះមកចោះណាបាននាងនេះហ្នឹងពោលថាបបិទ្ធព្រះអង្គជាធំជាងជនពួកជនបានហៅសក្តាថាឧរកៈឧរកៈហ្នឹងទៅដោយទ្រូងឧរៈហ្នឹងគឺទ្រូងទៀតកៈហ្នឹងគឺកិមៈទៅហ្នឹងហើយគឺសក្តិទៅដោយទ្រូងទៀតព្រះណាមានដៃជះដល់គង់ខ្ពស់ទូលព្រះរាជាណាមានដៃជះដល់គង់ខ្ពស់ណាតែងហៅសត្វនោះថានេនេបរោះអ្នកត្រូវការចិញ្ចឹមជីវិតបានចាប់នេនោះមកហើយសូមព្រះអង្គលែងនេនោះផងហើយរួចពីចំណងទៅនេនោះគឺជាប្តីរបស់ខ្ញុំម្ចាស់ណារួចទៅបានព្រះរាជានឹងសួរណាថានេះនឹងមានដៃជះដល់គង់ខ្ពស់អញ្ចឹងហើយមិនក៏ឲ្យគេចាប់បាននឹងឯងដែលនេះករាជនេះបរិបោដោយកម្លាំងនិងព្យាយាមហើយហែទុញមកដេកក៏ស្ដាច់មកលុះនៅក្នុងកណ្ដាប់ដៃនៃមនុស្សកំសត់ទៅវិញមនាលនាងនេះចូលនាងប្រាប់ហេតុនោះដល់យើងធ្វើដូចដេកដើម្បីយើងបានស្គាល់នេះដែលគេចាប់មកនោះបាននាងនេះនឹងពោលថាពិតទៅឆ្នុកមែនអ្នកករាជនោះបរិបោដោយកម្លាំងនិងសេចក្តីជាយាមអាចធ្វើសំបីនៅលោកអាចធ្វើសំបី
នៅនគរឲ្យជាផេះបានណាធ្វើនគរទាំងមូលហ្នឹងឲ្យទៅជាផេះបានទៅហ្នឹងឯងដោយកម្លាំងរិទ្ធហ្នឹងក៏ប៉ុន្តែនេករាជនោះគោរពធัวព្រោះហេតុនោះទៅខំប្រព្រឹត្តនៅតបៈធัวរក្សានៅឧបោសថសិលមិនបានបៀតបៀនសូម្បីតែបុគ្គលដែលបៀតបៀនចំពោះខ្លួនហ្នឹងបបិទ្ធរាជាអ្នករាជាអ្នករក្សានៅចតុត្តសីឧបោសថនិងបណ្ណរសីឧបោសថកណា14កើត15កើតនឹងនៅចិត្តផ្លូវកលែងកែងបរោះអ្នកត្រូវការចិញ្ចឹមជីវិតបានចាប់អ្នករាជនោះមកហើយសូមព្រះអង្គលែងនៅអ្នករាជនោះអំពីចំណងអ្នករាជនោះគឺជាប្តីរបស់ខ្ញុំម្ចាស់នាងនេះជាស្រីស្នំរបស់អ្នករាជ16000នឹងហើយស្រីស្នំរបស់អ្នករាជ16000ទៅពាក់កណ្ដុលជាវិការៈនៃកែវមណីមានផ្ទះជាទីដេកនៅក្នុងទឹកនាងនេះទាំងនោះឯងក៏ដល់នៅនេះរាជនោះឯងជាទីពឹងសូមព្រះអង្គលែងនៅនេះរាជនោះដោយនៅកន្លងធัวដោយអំពើមិនអាក្រក់គឺដោយស្រុកសួយដោយមាសឆ្ដោដោយកោមរួយចូលឲ្យអ្នកមានកាយរួចឆ្លាស់ហើយត្រាច់ទៅចុះអ្នកត្រូវការដោយបន់ចូលរួចពីចំណងចុះហ្នឹងណាគឺសូមឲ្យព្រះអង្គជួយលែងអ្នកហ្នឹងទៅហើយឲ្យស្អីស្អីទៅអ្នកដែលចាប់អ្នកហ្នឹងទៅជាថ្លៃធ្នូណាឲ្យស្រុកសួយឲ្យមាសស្ដោឲ្យស្អីស្អីទៅគេទៅសូមឲ្យព្រះអង្គជួយចាំផងព្រះជាហ្នឹងក៏បានប្រាប់ថាយើងដោះលែងអ្នកទ្រីដោយនៅកន្លងធัวដោយអំពើមិនអាក្រក់គឺដោយស្រុកសួយដោយមាសឆ្ដោដោយគោ100ចូលឲ្យអ្នកមានកាយរួចស្រឡះហើយត្រាច់ទៅចុះអ្នកត្រូវការដោយបន់ចូលរួចពីចំណងចុះមនាលព្រានយើងឲ្យមាសឆ្ដោ100ផងគាត់ដួលជាវិការៈនៃកាយមនីដ៏ច្រើនផងបលាំងមានជ្រុង4ផងមានពួរដូចជាការទៅទៀតផងភរិយាស្មើគ្នាដោយវ័យរបស់អ្នកនឹងណា2អ្នកផងកោឧសភៈ100ផងអ្នកមានកាយរួចស្លាហើយចូលត្រាច់ទៅចុះអ្នកត្រូវការដោយបន់ចូលរួចទីចំណងចុះទៅណាត្រូវលួសអ្នកនឹងសបើណាមាសឆ្ដោ100ដុំគុណដុលជាវិការៈនៃកែវមណីដ៏ច្រើនបលាំងមានជ្រុង4ពួរផ្កាតគៀតណាភរិយាក្មេងវ័យដូចជាព្រៀននឹង2អ្នកទៀតកោឧសភៈ100ទៀតណាដើម្បីឲ្យលែងទៀតឯអាយលពេនឹងគេនិយាយគួរសមគេថាបបិទ្ធព្រះអង្គជាធំជាងជនព្រះរាជអង្ការរបស់ព្រះអង្គវាចាព្រះរាជអំណោយក៏បានដែរមិនបាច់ឲ្យអីទូគុំក៏បានដែរថាឲ្យលែងលែងហីណាស្ដាប់ព្រះអង្គសឹងអីហ្នឹងទៅទៅឲ្យហើយយោតូលព្រះបង្គំសូមលែងនេះនោះអំពីចំណងនេះមានកាយរួចឆ្លាស់ហើយចូលត្រាច់ទៅចុះនេះអ្នកត្រូវការដោយបន់ចូលរួចពីចំណងចុះណាបានព្រះរាជលភាព្រះអង្គទ្រង់ត្រាស់អភិសម្ពុទ្ធគាថាចាំបៃកនេះបានរួចហើយក្រាបបង្គំទូលព្រះរាជាថាបបិទ្ធព្រះរាជាក្នុងដែនកាសីសូមថ្វាយបង្គំព្រះអង្គបបិទ្ធព្រះអង្គអ្នកញ៉ាំងដែនកាសីឲ្យចម្រើន
សូមថ្វាយបង្គំព្រះអង្គទូលព្រះបង្គំជាខ្ញុំសូមផ្គងក្រពុំរៀមដៃចំពោះព្រះអង្គទូលព្រះបង្គំជាខ្ញុំចង់បង្ហាញនៅលំនៅរបស់ទូលព្រះបង្គំជាខ្ញុំដល់ព្រះអង្គណាអរគុណព្រះអង្គនៅពេលដែលអាយអំពេយនឹងលែងមុនទៅគឺនេះរាជព្រះបរមពរិស័ទនឹងក៏បានអត្ថភាពជាមនុស្សបានចឹងគណាហ្នឹងឯងហើយក៏ដើម្បីតបស្នងសងគុណព្រះអង្គនឹងចង់ជាព្រះអង្គដើម្បីថាទៅឋានជួងនេះហ្នឹងដើម្បីតបស្នងសងគុណផ្សេងផ្សេងហ្នឹងតែរាជជាមិនតាន់ជឿអីទុកចិត្តទេមានព្រះឆ្លើយឆ្លងគ្នាណាតទៅទៀតចឹងហ្នឹងឯងព្រះជាក៏បានតបថាមនុស្សស្និទ្ធស្នាលនឹងពួកអមនុស្សដោយហេតុណាអ្នកប្រាជ្ញទាំងឡាយពោលនៅហេតុនោះថាជាសេចក្តីស្និទ្ធស្នាលអាក្រក់ដោយពិតប៉ុន្តែបើអ្នកអង្វររឿងនោះនឹងយើងម្នាក់នេះយើងនឹងទៅមើលលំនៅរបស់អ្នកណាព្រះបរមពោធិសត្វក៏បានពោលថាបើទុកជាខ្យល់គួរជាភ្នំទៅបានព្រះច័ន្ទនិងព្រះអាទិត្យជ្រុះចុះមកលើផែនដីទោះស្ទឹងទាំងគួងហូរបញ្ច្រាស់បានបើពិតរាជាទូលព្រះបង្គំជាខ្ញុំមិនពោលនៅពាក្យកុហកទេផ្ទៃអាកាសបែកធ្លាយក្តីសមុទ្ររីងស្ងួតក្តីផែនដីជាទីត្រួតស័ក្តិត្រួតត្រប់ក៏បីខ្មោទាំងភ្នំព្រះសម័យសំដកឡើងព្រមទាំងឬក្តីបើពិតរាជាទូលព្រះបង្គំជាខ្ញុំមិនពោលកុហកទេព្រះជាក៏បានត្រាស់ថាមនុស្សស្និទ្ធស្នាលនឹងពួកអមនុស្សដោយហេតុណាអ្នកប្រាជ្ញទាំងឡាយពោលនឹងហេតុនោះថាជាសេចក្តីស្និទ្ធស្នាលអាក្រក់ដោយពិតប៉ុន្តែបើអ្នកអង្វររឿងនោះយើងនឹងទៅមើលឋានរបស់អ្នកពួកអ្នកសោតក៏ជាសត្វមានពឹសដ៏ខ្លាំងក្លាពលិតណាស់មានដៃជាច្រើនឆាប់ខឹងអ្នករួចទីចំណងបានព្រោះហេតុនេះយើងអ្នកគួរដឹងនូវឧបការៈគុណដែលយើងបានធ្វើហើយអ្នករាជក៏បានពោលថាបុគ្គលណាមិនស្គាល់នៅបុគ្គលមានកុសលកម្មធ្វើហើយដូចជាព្រះអង្គដែលជាអ្នកមានឧបការៈគុណហ្នឹងណានឹងឯងប្រកបដូចជាព្រះអង្គបុគ្គលនោះចូលឆេះនៅក្នុងនរកមានសភាពគួរស្បើមកុំឲ្យបាននៅសេចក្តីសុខប្រព្រឹត្តទៅក្នុងកាយបន្តិចបន្តួចសោះចូលជាប់នៅក្នុងទ្រង់ដល់នៅសេចក្តីស្លាប់ចុះនឹងឯងព្រះបរមពោធិសត្វហ្នឹងបញ្ញាដូចថាប្រកាសនៅពេលហ្នឹងតែបុគ្គលណាដែលមិនដឹងឧបការៈគុណរបស់អ្នកតីមិនស្គាល់បុគ្គលអ្នកដែលបានធ្វើកុសលកម្មមកលើខ្លួនឯងហ្នឹងឲ្យតែនឹងទៅឆេះក្នុងនរកទៅហ្នឹងហើយកុំឲ្យមានតែក្តីសោកអ្វីបន្តិចបន្តួចឲ្យស្លាប់ក្នុងទ្រង់ទៅរាជាក៏បានពោលថាពាក្យបញ្ញារបស់អ្នកនោះជាពាក្យសច្ចៈអ្នកចូលក៏មានតែក្តីក្រោធអ្នកចូលក៏ចង់តែក្តីក្រោធទុកពួកគ្រុឌក៏ចូលវាលែងតកូលនេះទាំងអស់របស់អ្នកដោយពួកមនុស្សវាចាកំណោភ្លើងក្នុងគិមហរដូវដូច្នោះចុះនឹងអាគឺយើងមិនអង្គភ្លើងអីពេលក្តៅអីចឹងទេនឹងឯងក្តៅហ្នឹងគេចេញទីភ្នក់ភ្លើងហ្នឹងទៅរមលុបរួទឹកអីចឹងទៅគឺថាសូមឲ្យពួកគ្រុឌនឹងឯងកុំបៀតបៀនតកូលនេះដោយពាក្យសច្ចៈរបស់អ្នកអ្នកតារាក៏បានតបប្រពោពិតព្រះអង្គជាធំជាងជនព្រះអង្គអនុគ្រោះនៅតកូលនេះដូចជាមេត្តាអនុគ្រោះនៅកូនប្រុសតែម្នាក់ដែលជាទីស្រឡាញ់ស្មោះចំណែកខាងទូលព្រះបង្គំជាខ្ញុំសូមចំណែកទូលព្រះបង្គំជាខ្ញុំព្រមទាំងត្រកូលនេះនឹងធ្វើនៅការផ្សាយខ្វល់បម្រើចំពោះព្រះអង្គដ៏លើសលុបព្រះជាក៏តបក៏បានប្រកាសក្នុងពេលនោះ
ណែវើយពួកភ្នាក់ងារគ្រប់តំណែងចូលទឹមរាជរដ្ឋដល់វិចិត្រដល់ប្រពៃចូលទឹមអាសដរដែលកើតនៅក្នុងដែនកម្ពុជាជាពេលអនុទូមានបានបတ်ល្អហើយចូលរៀបតម្រៃប្រដាប់ដោយគ្រឿងមាសយើងនឹងទៅមើលលំនៅរបស់នេះព្រះតមានពភៈព្រះអង្គទ្រង់ត្រាស់ជាអភិសម្ពុទ្ធគាថាថាពួកស្គរធំស្គរតូចត្រៃសង្ឃរបស់ព្រះរាជាព្រះនាមឧបសេនៈក៏លន់ឮឡើងព្រះរាជាទ្រង់ព្រះលំអច្រើនប្រការទ្រង់ស្ដាច់យាមទៅក្នុងកណ្ដាលនៃពួកនារីដែលចោមរោមដោយជំនាញព្រះរាជាអ្នកញាណដែនកាសីឲ្យចម្រើនបានទួតផែនដីដ៏វិចិត្រដោយមាសនិងប្រាសាទទាំងឡាយជាវិការៈនៃមាសដែលត្រាលដោយប្រទេសកៅកេតូព្រះរាជាអង្គនោះទ្រង់ចូលទៅកាន់នាគពិភពដ៏សម្បើមជាទីនៅនៃចម្បៃនាគរាជដ៏ភ្លឺស្វាងដូចជាពណ៌នៃព្រះអាទិត្យមានរស្មីផ្លេកផ្លេកដូចជាផ្លេកបន្ទោពណ៌មាសព្រះបាទកាសីទ្រង់ទួតនិវេសឋានរបស់ចម្បៃនាគរាជដ៏ដេរដាស់ដោយឈើទាំងឡាយផ្សេងផ្សេងដ៏ផ្សព្វផ្សាយដោយក្លិនក្រអូបផ្សេងផ្សេងកាលដែលប្របាបការសីទ្រង់ចូលទៅហើយដូរតន្ត្រីទាំងឡាយជាទឹកក៏លន់ឮឡើងអ្នកកញ្ញាទាំងឡាយក៏រំខ្វាយក្នុងព្រះរាជទិវេនៃចម្បៃអ្នករាជព្រះរាជទិវេនោះដេរដាស់ដោយពួកនៃអ្នកកញ្ញាព្រះរាជាក្នុងដែនការសីទ្រង់ជ្រះថ្លាឡើងគង់លើបលាំងជាវិការៈនៃមេត្តមានបង្អែកដ៏លៀបលួនដោយក្លិនចន្ទព្រះបាទកាសីនោះទ្រង់សោយទ្រង់រីករាយក្នុងនាមវិភពនោះហើយមានព្រះរាជអង្ការចំពោះចម្បៃនាគរាជថាវិមានដ៏ប្រសើរទាំងឡាយរបស់អ្នកនេះមានពួរដូចជាព្រះអាទិត្យដ៏ភ្លឺផ្លេកផ្លេកធម្មជាតិប្រកបដូច្នេះមិនមានក្នុងមនុស្សលោកទេម្នាលនាគអ្នកធ្វើតបៈធัวដើម្បីអ្វីពួកនាងនាគកញ្ញានោះពាក់នៅគ្រឿងប្រដាប់មាសមានសម្លៀកបំពាក់ដ៏ល្អមានរាមដៃមូលប្រកបដោយផ្ទៃដៃជើងដ៏ក្រហមមានសម្បល់មិនអាប់អោនលើកឡើងនៅរបស់ដែលជាទឹកបានទៅថ្វាយសម្បីសោយធម្មជាតិប្រកបដូច្នេះមិនមានក្នុងមនុស្សលោកទេម្នាលនាតើអ្នកធ្វើតបៈធัวដើម្បីទៅកើតជាមនុស្សដើម្បីអីស្ទឹមទាំងឡាយមានទឹកតិចមានត្រីមានរកាក្រាស់មានអាទិសៈបសីយំពិរោះមានកំពង់ល្អធម្មជាតិប្រកបដូច្នេះមិនមានក្នុងមនុស្សលោកទេមានអ្នកអ្នកធ្វើតបៈធัวដើម្បីអ្វីហូមត្រៀកងោកខំសវៅដល់ចិត្តស្រែកនៅសម្រែកដល់ពិរោះហើទុំពីលើព្រឹក្សាមួយទៅព្រឹក្សាមួយធម្មជាតិដែលប្រកបដូច្នេះមិនមាននៅក្នុងមនុស្សលោកទេមានអ្នកអ្នកប្រព្រឹត្តតបៈធัวដើម្បីអ្វីដើមស្វាយដើមសាលព្រឹកដើមមៀនដើមព្រីងដើមរាជព្រឹកដើមជានាមទាំងឡាយមានការីស្គូស្គេរុក្ខជាតិដែលប្រកបដូច្នេះមិនមាននៅក្នុងមនុស្សលោកទេមានអ្នកអ្នកធ្វើតបៈធัวរមៃវៃក្លិនដូចជាទឹកទាំងឡាយរមែងបបផ្សាយជុំវិញស្រះបោករណីទាំងនេះជានិច្ចគុណជាតិប្រកបដូច្នេះមិនមាននៅក្នុងមនុស្សលោកទេមានអ្នកធ្វើតបៈធัวរមៃវៃព្រះបរមពុរិស័កក៏បានឆ្លើយតបថាបបិទ្ធព្រះអង្គជាធំជាងជនទូព្រះបង្គំជាខ្ញុំធ្វើតបៈធัวមិនមែនព្រោះហេតុជាចង់បានកូនមិនមែនចង់បានទ្រព្យឬថាមិនមែនព្រោះហេតុជាចង់បានអាយុទេទូព្រះបង្គំជាខ្ញុំចង់បានកំណើតមនុស្សព្រោះហេតុនោះទើបខំប្រឹងធ្វើតបៈធัวព្រះជាប្រសួរថាអ្នកមានភ្នែកក្រហមមានរស្មីភ្លឺច្រាលច្អៅមានខ្លួនប្រដាប់ហើយមានសក់និងពុកមាត់កោកាត់ហើយប្រោះព្រំយ៉ាងល្អដោយចាំងក្រហមភ្លឺផ្សាយទៅគ្រប់ទិសដូចជាពួកបន្ធប់ព្រះរាជ
អ្នកមានរិទ្ធដូចជាទេវតាមានអានុភាពច្រើនបរិបូរណ៍ប្រកបដោយកម្មទាំងឡាយគ្រប់យ៉ាងមរិយនិករាជមនុស្សលោកប្រសើរដោយពិសេសជាអ្នកទេពិភពនោះដោយហេតុអ្វីទៅយើងសូមសួរអ្នកចំពោះហេតុនោះព្រះរមពុរិស័ទឆ្លើយថាបបិទ្ធព្រះអង្គជាធំជាងជនសេចក្តីបរិសុទ្ធក្តីការសង្រួមក្តីបើវាចាកមនុស្សលោកហើយឥតមានទេបើទូលព្រះបង្គំជាខ្ញុំបានកំណើតជាមនុស្សហើយនឹងធ្វើនៅទីបំផុតនៃជាតិនិងមរណៈគណាគឺសំខាន់ណាស់ក្នុងកំណើតជាមនុស្សនឹងធ្វើនៅសេចក្តីបរិសុទ្ធហើយនឹងសេចក្តីសង្រួមវាចាកបាបនឹងឯងចឹងគណាព្រះជាក៏ត្រាស់ថាពួកជនដែលប្រកបដោយប្រាជ្ញាជាពហុសោជាអ្នកគិតនៅហេតុច្រើនប្រការគេត្រូវគប់រួមដោយពិតនៃអ្នកករេចំណែកខាងយើងបានឃើញនៅពួកនាងនារីផងនៅអ្នកផងយើងធ្វើបន់ទាំងឡាយដោយច្រើនអ្នកករេក៏បានពោលថាពួកជនដែលប្រកបដោយប្រាជ្ញាជាពហុសោជាអ្នកគិតនៅហេតុច្រើនប្រការគេត្រូវគប់រួមដោយពិតបបិទ្ធព្រះជាព្រះអង្គទ្រង់ទួតឃើញនៅពួកនាងអ្នកនារីផងនៅទូលព្រះបង្គំជាខ្ញុំផងសូមព្រះអង្គធ្វើនៅបន់ទាំងឡាយដោយច្រើនចុះប្រាក់របស់ទូលព្រះបង្គំជាខ្ញុំនេះច្រើនណាស់ទាំងកំណោមមាសក៏ប្រហែលជាកំពស់ដើមខ្នោតសូមព្រះអង្គព្រះបំរើនាំអំពីអ្នកនៃពិភពនេះទៅកសាងព្រះរាជដំណាក់ជាវិការៈនៃមាសពួកជាមចូលធ្វើកំពែងជាវិការៈនៃប្រាក់ចុះកំណោកែមុខក្តាមាន5000រដ្ឋេកំណោកែពីទូ5000រដ្ឋេសូមពួកជននាំទៅអំពីអ្នកនៃពិភពនេះហើយក្រាលើផែនដីខាងក្នុងបរិយឲ្យជាទីមិនមានពួកមិនមានធូលីបបិទ្ធរាជាដល់ប្រសើរសូមព្រះអង្គគ្រប់គ្រងក្រុងបរិណសីឲ្យជាវិមានដល់ប្រសើរមានលំអច្រើនលើជានគរស្ដុកស្ដំតលំតលាយមានសភាពដូច្នេះចុះបបិទ្ធព្រះអង្គមានប្រាជ្ញាមិនថោកថយសូមព្រះអង្គសោយរាជ្យចុះណាព្រះជាទទួលតែទទួលតំងឲ្យអ្នកនឹងឯងមានរិទ្ធដឹកនាំមាសប្រាក់អីមកនឹងហើយក្នុងព្រះកថានឹងក្នុងជពូទ្វីបនឹងចាប់ផ្ដើមសម្បូរទៅដោយរតនៈទាំងអស់ពីពេលនឹងឯងដោយសារយកពីពិភពអ្នកនឹងមកទាំងប៉ុន្តែហើយព្រះជាបានឧបសេតអ្នកបានចំណាយទ្រព្យសម្បត្តិទាំងអស់នឹងឯងពេញទានរសាសិលពីព្រោះឲ្យតម្លៃជីវិតមនុស្សទុំបីតែអ្នកករាជដែលមានសម្បត្តិទឹកដូចទេវតាក៏ព្រះអង្គត្រូវលះបង់ព្រមទាំងអ្នកមានអវិការអីទាំងអស់ឲ្យបានកើតមកជាមនុស្សហើយខំប្រឹងរសាអបោសុទ្ធសិលទុំបីជីវិតក៏លះបង់ឥឡូវយើងកើតមកជាមនុស្សស្រាប់ហើយមិនគួរបណ្ដាយបណ្ដោយប្រមាថទេប្រហែលទេនឹងឯងដូច្នេះគឺថាព្រះបរមពុរិស័ទខំប្រឹងដើម្បីឲ្យបានកើតមកជាមនុស្សដើម្បីសេចក្តីបរិសុទ្ធដើម្បីសេចក្តីសង្រួមហើយនឹងធ្វើនៅទីផុតនៃជាតិជារាមរណៈយ៉ាងណាឥឡូវនេះយើងក៏បាននៅក្នុងកំណើតជាមនុស្សស្រាប់ហើយណាទៀតណានឹងឯងកុំបណ្ដោយឲ្យកំណើតដល់ពិសេសយ៉ាងនេះកន្លងអស់ទៅជាមួយនឹងបាបឡើយទៀតសូមអនុមោទនា